ជម្រាបសួរអស់លោកអ្នកនាងស្វាគមន៍មកកាន់ Channel YouTube Ima TT នៅពេលនេះផងដែរក៏សូមជូននូវព័ត៌មានរឿងរ៉ាវសិល្បៈចា៎ហើយព័ត៌មានទី1នេះក៏ដាក់ចំណងជើងថាទីបំផុត CL ចេញបទចម្រៀងថ្មីចា៎បន្ទាប់ពីស្ងាត់អស់រយៈពេល3ឆ្នាំ CL ដែលជាតារាចម្រៀងល្បីឈ្មោះប្រចាំប្រទេសកូរ៉េខាងត្បូងបានសម្រេចចិត្តធ្វើជាតារាចម្រៀងតូលក្រោយក្រុម2 Anyone បានរំសាយក្រោយចុះកិច្ចសន្យាបន្តកុងត្រាជាមួយផលិតកម្ម YG នាងមិនមានបទចម្រៀងថ្មីសម្រាប់អ្នកគ្រប់គ្រងឡើយដោយខាងផលិតកម្មបានទុកនាងចោលអស់រយៈពេល3ឆ្នាំដោយសារមិនមានការអើពើពីវត្តមាននាងក្នុងផលិតកម្ម CL ក៏សម្រេចចិត្តបញ្ចប់កុងត្រាជាស្ថាពរហើយពេលនេះដែរនាងក៏បានចេញនូវបទចម្រៀងថ្មីចំនួន2បទសម្រាប់អ្នកគ្រប់គ្រងដែលទើបតែបង្ហោះក្នុងគណនី YouTube ផ្ទាល់ខ្លួនរបស់នាងកាលពីម្សិលមិញដោយចម្រៀង2បទនោះមានចំណងជើងថា Dan 161 201និង Rewind ចា107 205ចាអញ្ចឹង CL ដែលជាតារាចម្រៀងកូរ៉េចាឥឡូវនេះគឺគាត់បានត្រឡប់មកវិញហើយចាហើយមួយរយៈមុននោះគឺថាផាប៊ូមនោះក៏មានបទចម្រៀងថ្មីរបស់គាត់មួយបទហើយក៏ឃើញថាទទួលបានការគាំទ្រនឹងគូសមដែរអញ្ចឹងឥឡូវនេះគឺថា CL ក៏បានត្រឡប់មកម្ដងទីម្នាក់ទីរ៉ៃចានៅក្នុងក្រុមនឹងដដែលចាហើយចំណងជើងបទចម្រៀងគាត់រៀងផ្លែកផ្លែកអញ្ចឹងមិនដឹងថាគាត់ទទួលនឹងអត់ទទួលបានការគាំទ្រចាដោយការពីមុនដែរឬក៏យ៉ាងណានោះទេចាអញ្ចឹងក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានចាដែលតកតងទៅនឹងតារាកូរ៉េចាចាហើយឥឡូវនេះយើងក៏លេចមកមើលតារាថៃយើងវិញម្ដងចាហើយសម្រាប់ព័ត៌មានមួយនេះដែរគឺដាក់ចំណងជើងថាសាក់សៃថាតារាម៉ូដែលថៃដែលស្លាប់ត្រូវបានគេព្រួតវាធ្វើបាបក្នុងពិធីជប់លៀងផឹកស៊ីចាសាក់សៃម្នាក់ចាដែលមានអាយុ25ឆ្នាំបានផ្ដល់ផុសតាងទៅកាន់សមត្ថកិច្ចថៃមានដូចជាឃ្លីបវីដេអូរូបថតនិងសារដែលបង្ហាញថាតារាម៉ូដែលថៃធីធីមណូរ៉ាផាន់ពិផាត់ត្រូវបានគេព្រួតវាយធ្វើបាបនៅក្នុងពិធីផឹកស៊ីនៅផ្ទះមួយកន្លែងសាក់សៃបានប្រាប់សមត្ថកិច្ចថៃថាការស្លាប់របស់តារាម៉ូដែលដែលមានឈ្មោះហៅក្រៅថាបែលនេះមិនមែនត្រឹមតែការផឹកស៊ីដោយការលើកឡើងពីមុននោះទេសាស័យភេទប្រុសដដាគឺបានផ្ដោសេចក្តីលំអិតនោះទេមិនបានផ្ដោសេចក្តីលំអិតនោះទេព្រោះអាចប៉ះពាល់ដល់ការស៊ើបអង្កេតរបស់សមត្ថកិច្ចជនរងគ្រោះអាចមានច្រើនជាងម្នាក់ដែលត្រូវគេវាយធ្វើបាបក្នុងពិធីជប់លៀងហើយក្រុមបង្កបានថតឡាយបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គមថែមទៀតផងសមត្ថកិច្ចថៃបានឃាត់ខ្លួនអ្នកពាក់ព័ន្ធចំនួន7នាក់ដែលរងការចោទប្រកាន់ទាក់ទងទៅនឹងការស្លាប់របស់តារាម៉ូដែលថៃខាងលើក្រោយពីទទួលបានផុសតាងហើយការស៊ើបអង្កេតសម្រេចបាន 70% ក្នុងចំណោមជនសង្ស័យទាំង7នាក់ដែលមានឈ្មោះរាឆាដាច់វុនថាបូតរងការចោទប្រកាន់ពីការឃុំឃាំងនិងរំលោភផ្លូវភេទលើជនរងគ្រោះបច្ចុប្បន្នគេកំពុងជាប់ឃុំនៅតុលាការខេត្តនុនថាបូរីជនសង្ស័យបានបដិសេធរាល់ការចោទប្រកាន់ទាំងឡាយចំណែកជនសង្ស័យ6នាក់ទៀតសុទ្ធតែបានចូលរួមពិធីជប់លៀងនោះត្រូវបានដោះលែងឲ្យមានសេរីភាពវិញចា៎អញ្ចឹងបញ្ចប់ជាមួយនឹងព័ត៌មានចា៎ដែលតកតងទៅនឹងតារាថៃចឹងឥឡូវនេះយើងក៏លេចមកមើលខាងវៀតណាមវិញម្ដងចាតែដាក់ចំណងជើងថាវៀតណាមប្រហារជីវិតបុរសដែលសម្លាប់សង្សារដោយកាត់សពជាបំណែកដាក់ទូទឹកកកតុលាការកាលពីថ្ងៃប្រហោះខែតុលាឆ្នាំ2019ជាង2ខែមុនគឺបានសម្រេចផ្តន្ទាទោសប្រហារជីវិតបុរសម្នាក់ដែលបានសម្លាប់អតីតមិត្តស្រីរបស់ខ្លួនដោយការសាកសពជាបំណែកបំណែករួចដាក់ក្នុងទូទឹកកកអំពើឃាតកម្មនេះគឺបានកើតឡើងកាលពីខែមិថុនាឆ្នាំ2018ទណ្ឌិតដែលមានឈ្មោះវូងុកថៃងុកហៃអាយុ30ឆ្នាំធ្លាប់ជាសង្សាររបស់ឈ្មោះ DYN អាយុ28ឆ្នាំចន្លោះពីឆ្នាំ2010ដល់2017អ្នកទាំងពីរបានឆ្លោះប្រកែកគ្នារួចក៏បានចែកផ្លូវពីគ្នាថ្ងៃទី31ខែឧសភាឆ្នាំ2018ជនរងគ្រោះបានប្រាប់អតីតតៈមិត្តប្រុសខ្លួនថាគាត់នឹងរៀបការជាមួយមិត្តប្រុសថ្មីរបស់គាត់ដែលធ្វើឲ្យជន់ដៃដល់សម្រាប់ធ្វើការសម្លាប់រុកនាងដោយកាត់សពជាបំណែកបំណែកដាក់ចូលទូទឹកកក
នៅយប់ថ្ងៃដដែលក្រោយពីចូលរួមពិធីជប់លៀងមួយនៅផ្ទះជនដៃដល់របស់របររបស់ជនរងគ្រោះរួមមានលុយសុទ្ធទូរស័ព្ទដៃគ្រឿងអលង្ការត្រូវបានជនដៃដល់ប្រមូលយកទាំងអស់ថ្ងៃទី4មិថុនា2018ទើបជនដៃដល់បានសម្រេចចិត្តយកបំណែកសាកសពជនរងគ្រោះចេញពីទូទឹកកករួចដាក់ក្នុងវ៉ាលីនិងកាតុងក្នុងបំណងយកទៅបោះចោលនៅផ្ទះមិត្តភ័ក្តិរបស់ខ្លួននៅខេត្តថៃនិងតែបានដែលមានចម្ងាយប្រហែល85គីឡូម៉ែត្រពីផ្ទះរបស់ជនដៃដល់ក្រោយមានការសង្ស័យមិត្តភ័ក្តិរបស់ជនដៃដល់បានឆែកវ៉ាលីមើលក៏ប្រទះឃើញបំណែកសពហើយរាយការណ៍ទៅសមត្ថកិច្ចសូមជម្រាបថាករណីនេះតុលាការតម្រូវឲ្យតន្តិដ្ឋផ្ដល់សំណង17,200ដុល្លារអាមេរិកដល់ក្រុមគ្រួសារជនរងគ្រោះផងដែរចាចឹងរឿងរ៉ាវនេះគឺកើតឡើងយូរហើយចាតាំងពីខែ10ម្លេះចាចឹងសូមបញ្ចប់ជាមួយនឹងព័ត៌មានចាសង្គមក៏ដូចជាសិល្បៈដែលនាងខ្ញុំបានជម្រាបជូនចានៅពេលនេះចាអរគុណចំពោះការតាមដានស្ដាប់ទស្សនារបស់អស់លោកអ្នកនាងជួបគ្នានៅវីដេអូក្រោយៗទៀតពេលនេះ